កូបាស៊ូអាភីមេតៃសម្រាប់ចង្កឹតការសាកូរ៉ាននិងវីតាមីន3ប្រភេទជឿជាក់បាយមានសុខភាពល្អនិងស្អាតកូបាស៊ូអាភីមេតៃសុខភាព